វត្តមានបច្ច័យវិជិអាប់ដេតទេសូមសាគុំ។សហរដ្ឋអាមេរិកប៉ັດជាមិនចេះហត់នៅក្នុងការចោតប្រកានចិនមែនលើកនេះលោក Nelson ប្រធានរបបភ្នាក់ងារអវកាសអាមេរិកហៅកាត់ឋាន NASA បានបបពាកសម្តីធ្ងន់ធ្ងនថាចិនកំពុងតែរៀបចំកំរោងលៀបយកភពព្រះច័ន្ទទាំងមូលជាកម្មសិទ្ធិផ្ដាច់មុខហើយតាមប្រភពទទួលបានពីសាពវត្តមានអន្តរជាតិអាចារ្យសេរ៉ាបានឲ្យដឹងបន្តថា នៅចម្ពោះមកក្រុមអ្នកកាសែតអាឡម៉ង់ក្នុងពេលថ្មីថ្មីនេះមេអង្គការ NASA លោក Nelson បានសម្ដីក្តីប្រួយបារម្ភជាពូនពេចចំពោះមហិច្ឆតារបស់ប្រទេសចិនដោយបានចោទថាកម្មវិធីអវកាសរបស់ចិនគឺជាផ្នែកមួយនៃផែនការយុទ្ធាហើយចិនក៏កំពុងតែលួចគណិតក៏ដូចជាបច្ចេកវិទ្យាពីប្រទេសដទៃនេះឱកាសនោះដែរលោក Nelson បានមានប្រសាសន៍ថា លោកពិតជាបកប្រុសណាស់នៅពេលដែលលឺថានាអវកាសចិនទៅដល់ភពប្រច័នដែរហើយអ្វីដែលលោកកាន់តែបារម្ភបំផុតនោះគឺខ្លាចចិនពោលថាចេញឲ្យឆ្ងាយពីភពប្រច័នរបស់ខ្លួនភ្លាមនៅក្នុងពេលថ្មីថ្មីនេះសារប៉ាតាមិតវិលរបស់អាឡម៉ងបានចោទសួរថាតើចិនមានផែនការយុទ្ធសាស្ត្របែបណាទៅទីអវកាសនោះលោកណេសុនបានតបវិញថាមើលខ្លួនឯងចុះចិនកំពុងតែរៀនពីរបៀបកំតិចផ្កាយរណបរបស់អ្នកដតីហើយហើយលើនេះយើងក៏កំពុងតែ មានគូប្រកួតប្រជែងផ្នែកអវកាសដែរដោយលើកនេះគឺជាមួយនឹងប្រទេសចិនផ្ទាល់តែម្ដងដោយឡែកក្រោយពីលឺសម្ដីចោតប្រក័ណ្ឌនេះភ្លាមរដ្ឋាភិបាលចិនបានចេញមុខឫក្គុនចោមចោមទៅលើមេអង្គការ NASA រូបនេះហើយលោក Saul Li Chen អ្នកនាំពាក្យរបស់กระทรวงកាបរទេសចិនបាននិយាយពីមុខអ្នកកសិថាក្រុមហ៊ុនអវកាសចិនសូមច្រានចោលទាំងស្រុងចំពោះបទចោតប្រក័ណ្ឌដែលគ្មានភាពទទួលកុសត្រូវពីសํานាក់លោក Bill Nelson នេះ លោកហ្សាវក៏បានបន្ថែមទៀតថាប្រទេសចិនមានគោលបំណងតែមួយគត់គឺកសាងអនាគតរួមមួយសម្រាប់មនុស្សជាតិនៅក្នុងទីអវកាសហើយចិនគ្មានគោលបំណងអភិវឌ្ឍអាវុធនិងប្រណាំងប្រជែងផ្នែកសពាវុធនៅលើទីអវកាសឡើយសូមរំលឹកថាការបោះពាក្យសម្តីធ្ងន់ធ្ងរពីសํานាក់លោកណែលសននេះគឺកើតឡើងមិនយូរប៉ុន្មានបន្ទាប់ពីអង្គការ NASA <Sanly> អនុវត្តកម្ពស់គម្រោងរុករកឬភពព្រះច័ន្ទថ្មីមានឈ្មោះថាគម្រោងអតិមិស ក្រុមគម្រោងថ្មីនេះ NASA រពឹងឋាននិងបញ្ជូនក្រុមអ្នកអវកាសខ្លួនទៅកាន់ភពព្រះច័ន្ទនៅក្នុងឆ្នាំ2024ខាងមុខម៉ូតូ Honda Click ឬ Vario ជាម៉ូតូដែលកំពុងតែមានអ្នកជិះចរាចរនៅផ្លែវាមានជម្រើស125 cc និង160 cc ដែលមានរូបរាងដ៏គួរទាក់ទាញនិងកំពុងតែមានលក់នៅតាមហាងជិះចរាចរ ម៉ uhm ូតូ Honda Click ឬ Vario នេះបំពាក់ចង្កៀងមុខក្រោយ LED, កុងទ័រប្រភេទ Digital LCD មានរន្ធសាក់ថ្ម USB និងប្រព័ន្ធបញ្ចេះម៉ូតូពីចម្ងាយផងដែរ។ធ្លុបក្រំកែបវិញគឺមានចំណុះ18លីត្រដែលអាចដាក់បានអីវ៉ាន់ច្រើន។សម្រាប់ទីផ្សារក្នុងប្រទេសកម្ពុជានៅតាមហាងដែលបាននាំចូលយកមកលក់នឹងមាន Fan Fan ទីច្រើនចောင်းតែតាមដំណឹងវាក៏មានដំឡៃថ្លៃគួរសមដែរ។ សម្រាប់ម៉ូតូ Honda Click ឬកาวារីយោ160សេរីថ្មីមានតម្លៃខ្ទង់3800ដុល្លារជាប្រភេទ Frang <Sanly> ABS និងវារីយោ125មានតម្លៃខ្ទង់2350ដុល្លារតម្លៃនេះអាចប្រែប្រួលទៅគ្នាទៅតាមហាងម៉ូតូ Honda Click ឬកาวារីយោ160នេះគឺប្រាំម៉ាស៊ីន ESP Plus ចំណុះ157 cc ប៉លិតបានកម្លាំង15ក្បៀ15សេះនិងកម្លាំងរមួល13.8ញូតុនម៉ែត ចម្ពោះកម្រិតស៊ីសាំងវិញគឺមួយលីត្រជីបាន46.9គីឡូម៉ែត្រវាបំពែកនៅប្រព័ន្ធសវត្ថិភាពដូចគ្នាដូចជា HSTC ដែលជាប្រព័ន្ធគ្រប់គ្រងរងវល់កង់មិនអោយទួងហើយបានបំពែកនៅក្រុងឆ្អឹង ESAF បន្ទាប់ពីបានបញ្ចេញទូរស័ព្ទឆ្លាតរកលរៀមី G2 មួយរយៈមកឥឡូវនេះក្រុមហ៊ុនរៀមីនៅមានកម្ពស់បញ្ចេញទូរស័ព្ទនៅក្នុងត្រកូលរៀមី G2 Explorer Master Edition មួយទៀតដោយកាលពីចំនួនមុនដែរ มันខុសទេនៅក្នុងពេលថ្មីថ្មីនេះក៏មានរេមីបានបង្ហាញពីការ design របស់ GT2 Explorer Master Edition មុនចេញជាផ្លូវការដោយនៅក្នុងនោះឃើញថាការ design ខាងក្រៅរបស់វាធ្វើចេញមកដោយយកគំរូតាមវ៉ាលីដាក់ Ivan Da Gam San នឹងឃើញថាស្អាតផ្លាច់ម្យ៉ាងចំណាឯនៅខាងក្នុងវិញมันសើចេញផ្លាច់ពីទូរស័ព្ទ Android ដតៃទៀតប៉ុណ្ណោះទេដោយមានអេក្រង់លៀតជាមួយនឹងលែនទម្លុះអេក្រង់ចំកណ្ដាលហើយកែមអេក្រង់ទាំង4ជ្រុងរបស់វាក៏ឃើញថាស្អាតផងដែរ ទូរស័ព្ទឆ្លាតម៉ូដែលថ្មីមួយនេះនឹងត្រូវក្រុមហ៊ុន Realme ប្រកាសចេញជាផ្លូវការក្នុងថ្ងៃទី12ខែកក្កដាខាងមុខឆាប់ៗនេះហើយគួរបញ្ជាក់ថា Realme G2 Explorer Master Edition អាចនឹងបំពាក់មកជាមួយនឹងឈីបកំពូល Snapdragon 8 Gen 1ជាមួយគ្នានឹងកាមេរ៉ា3គ្រាប់ខាងក្រោយដែលមាន lens គោលទំហំ50មេហ្គ apixel ទៀតផងបើតាមការបញ្ជាក់ពីបញ្ជីទីណាបានដឹងថាអេក្រង់របស់វានឹងមានទំហំ6.7អ៊ីញកម្រិតបង្ហាញ Full HD+ ប្រូមទាំងមានថាមពលថ្មតំហំ5000មីលីអំពែម៉ោងហើយសម្រាប់លបឿនសាកវិញមានដំណឹងថា Realme អាចប្រកាសចេញមក2ប្រភេទតែម្ដងគឺមួយជា model មានកម្លាំងសាក 100W និងមួយទៀតមានកម្លាំងសាករហូតដល់ 150W តែម្ដងសូមអគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិទ្យា Abetide